កាន់តែខ្លាំងទៅខ្លាំងទៅបាទឡានទឹកមកថែមពីទៀតហើយពេលនេះឆេះកាន់តែខ្លាំងកាន់តែខ្លាំងទៅឡានទឹកមកថែមមួយទៀតហើយ3 4 5គ្រឿងហើយThank you.
ជីកទៅមើលខាងនោះវិញបានជាប់នឹងពុយនីឋានចំប៉ាជាខាងខ្លាំងទៅខ្លាំងទៅជីកទៅមើលខាងនោះហើយលាមកខាងនេះវិញសួរមើល